សូមអញ្ញាតចាប់ដើមកម្មវិធីជួបជុំផ្សាយផ្ទាល់របស់យើងនៅក្នុងថ្ងៃនេះថ្ងៃទី23ខែ8ខែសីហាឆ្នាំ2024ខ្ញុំសូមជម្រាបដល់បងប្អូនថាសម្រាប់កម្មវិធីរបស់យើងជួបជុំនៅថ្ងៃស្អែកគឺយើងរៀបចំធ្វើធម្មតាហើយដោយសារតែថ្ងៃនេះសីមិចមកមិនទាន់ដល់អញ្ចឹងខ្ញុំធ្វើអ្នកសម្របសម្រួលជំនួសឥឡូវវេទិកាសម្របសម្រួលនៅ Highway គឺថាបកគលឲ្យសីមិចដាច់តែសូមធ្វើអ្នកជំនួសវិញកាលពេលមុនទៅវិញទៅមកជួយបដោះគ្នាតែឥឡូវហ្នឹងធ្វើអ្នកសម្របសម្រួលជំនួសព្រោះសីមិចហត់វល់មកអត់ទាន់ដល់កន្លែងអញ្ចឹងស្អែកយើងរៀបចំវេទិកាជួបជុំរបស់យើងធម្មតាហើយសីមិចធ្វើជាអ្នកសម្របសម្រួលសម្រាប់ថ្ងៃនេះមុននឹងជួបនាទីនេះទៅបងខ្ញុំនឹកទៅដល់សីមិចដែលវាតែងតែនិយាយរឿងដែលខ្ញុំភ្ញាក់អង្ការពីឆ្នាំ2019គឺគិតយល់ហ្នឹងនៅពេលហ្នឹងគឺខ្ញុំភ្ញាក់នៅពេលដែលខ្ញុំភ្ញាក់ខ្ញុំមានអារម្មណ៍ថាខ្ញុំគិតថយក្រោយទៅខ្ញុំគឺអត់ស្គាល់បងគឺខ្ញុំអត់ស្គាល់លោកពូទេពេលដែលខ្ញុំគិតពេលដែលខ្ញុំភ្ញាក់ពេលហ្នឹងខ្ញុំគិតត្រឡប់ថយក្រោយទៅខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ស្គាល់បងទេដល់ពេលអញ្ចឹងខ្ញុំវាឈឺផ្សាក្នុងចិត្តខ្ញុំមានអារម្មណ៍ថាខ្ញុំមិនគប្បីចំពោះបងទេបងប្អូនគិតត្រង់នឹងមើលឧទាហរណ៍ថាបើខ្ញុំជាប្អូនម្នាក់របស់បងហើយខ្ញុំនៅជាមួយបងរហូតតែបើជាខ្ញុំអត់ស្គាល់បងរបស់ខ្លួនឯងតើវាជារឿងគួរឲ្យខ្លោចផ្សាប៉ុណ្ណាសម្រាប់បងដែលមានអារម្មណ៍ថាប្អូនដែលនៅជាមួយហើយអត់ស្គាល់អញ្ចឹងហ៎ដល់ពេលខ្ញុំនឹកឃើញដល់ទៅនឹងខ្ញុំមានអារម្មណ៍ថាខ្ញុំខ្លោចផ្សាក្នុងចិត្តណាខ្ញុំឈឺផងខ្ញុំខ្លោចផ្សាខ្ញុំមានអារម្មណ៍ថាមិនគប្បីចំពោះនឹងបងទេពេលដែលខ្ញុំគិតថយក្រោយអំពីរឿងនោះហើយខ្ញុំក៏ដាក់ជាសំណួរទៅកាន់បងប្អូននៅពេលនោះដែរថាតើបងប្អូនស្គាល់លោកពូដែរឬក៏អត់តើការស្គាល់របស់លោកពូការស្គាល់បងរបស់បងប្អូននោះគឺដូចជាការស្គាល់របស់ខ្ញុំពេលដែលខ្ញុំមិនទាន់យល់នឹងដែរឬក៏អត់ប្រសិនបើបងប្អូនស្គាល់ក្នុងទម្រង់បែបនោះខ្ញុំថាបងប្អូនក៏អត់ស្គាល់បងអត់ស្គាល់លោកពូដូចតែខ្ញុំដែរទេអញ្ចឹងមកដល់ត្រង់នឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ប្រាប់បងប្អូនថាពេលដែលបងប្អូនស្ដាប់ការពន្យល់របស់លោកពូយល់គឺថាធ្វើយ៉ាងម៉េចឲ្យអារម្មណ៍ស្គាល់របស់បងប្អូននឹងអណ្ដែតឡើងគឺថាបងប្អូនបានស្គាល់បងបានស្គាល់លោកពូគឺពេលនោះមានន័យថាបងប្អូនបានយល់ធោះហើយបងពយល់អំពីដំណើរនៃការយល់ដំណើរកម្មកកើតលោកីកើតអារម្មណ៍សង្វេគនឹងគឺជារឿងដែលបងប្អូនត្រូវតែយល់ឲ្យបានក៏ប៉ុន្តែនៅត្រង់ការស្គាល់នេះសម្រាប់ខ្ញុំពេលដែលខ្ញុំស្ដាប់ទៅអារម្មណ៍ដែលអណ្ដែតឡើងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំបានស្គាល់បងខ្ញុំបានស្គាល់លោកពូអញ្ចឹងហើយបានប្រពុតឲ្យបងតែងតែបញ្ជាក់ថាយល់ធោះទៅស្គាល់ប្រពុតយល់ការពន្យល់របស់ពូរបស់លោកពូទៅដឹងថាលោកពូជាអ្នកណាដូច្នេះពេលដែលបងប្អូនស្ដាប់ការពន្យល់រាល់ការពន្យល់របស់លោកពូអារម្មណ៍យល់របស់បងប្អូនចំពោះលោកពូអារម្មណ៍ស្គាល់របស់បងប្អូនចំពោះលោកពូត្រូវតែអណ្ដែតលើផ្លូវអារម្មណ៍លើវិថីចិត្តរបស់បងប្អូននៅពេលនោះទៅបងប្អូនលន់មាត់ថាអូអញបានស្គាល់លោកពូហើយអ
អញបានស្គាល់គឺស្គាល់ដោយការគិតយល់ហើយត្រង់ចំណុចទៅនឹងបងប្អូនត្រូវចាប់ឲ្យមែនទែនត្រូវចាប់ឲ្យបានគឺថាដាច់ខាតគឺបងប្អូនត្រូវតែស្ដាប់ការពន្យល់របស់លោកពូអត់មានវិធីផ្សេងដែលបងប្អូនអាចស្គាល់លោកពូបានដោយការមិនស្ដាប់ការពន្យល់របស់លោកពូទេហើយដែលអាចឲ្យបងប្អូនស្គាល់លោកពូល្អបំត្រឹមត្រូវបំផុតល្អឥតខ្ចោះបំផុតនឹងគឺនៅពេលដែលបងប្អូនបានស្ដាប់ធម៌នឹងហើយដល់វគ្គស្ដាប់ធម៌នឹងហើយទើបបងប្អូនបានស្គាល់មនុស្សហើយបានស្គាល់លោកពូពិតប្រាកដនៅពេលមុននោះបងប្អូនមិនដឹងថាស្គាល់យ៉ាងម៉េចទេអញ្ចឹងមានតែការស្ដាប់ការពន្យល់អំពីដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិហើយថាធម៌នឹងទេទើបបងប្អូនអាចស្គាល់លោកពូថាជាអ្នកណាហើយដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងថាវាទាល់តែបងប្អូនស្ដាប់ការពន្យល់របស់លោកពូហើយអារម្មណ៍ស្គាល់លោកពូនឹងវាអណ្ដែតអណ្ដែតលើអារម្មណ៍យល់របស់បងប្អូនអណ្ដែតនៅក្នុងផ្លូវអារម្មណ៍របស់បងប្អូនគឺបងប្អូនថាអូអញបានស្គាល់លោកពូហើយអូលោកពូគឺពេលនោះមានន័យថាបងប្អូនបានយល់ធម៌ផងហើយបងប្អូនបានស្គាល់លោកពូផងអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសូមចូលរួមប៉ុណ្ណឹងទេហើយជិកិច្ចបន្តសូមជុំជូននាទីនេះទៅបងបដិច្ចសមុប្បាទបដិច្ចសមុប្បាទគឺជាចំណោតគិតដោះកងទុករបស់វិញ្ញាណបដិច្ចសមុប្បាទគឺជាចំណោតគិតដោះកងទុករបស់វិញ្ញាណវិញ្ញាណត្រូវប្រើទ្វារមโนគិតរកគិតដោះកងទុកបដិច្ចសមុប្បាទមានចំណោតហ្នឹងណាបដិច្ចសមុប្បាទជាចំណោតនឹងមានអញ្ញត្តិវាគឺអវិជ្ជាតើអវិជ្ជាជាស្អីអវិជ្ជាជាស្អីបងប្អូនគិតមើលអវិជ្ជាគឺរកមិនឃើញកាលណាដោះស្រាយចំណោតនឹងមិនឃើញទេមិនបានទេវានៅក្នុងអវិជ្ជានោះឯងយល់អត់អវិជ្ជាបញ្ញាអវិជ្ជាវាមិនមែនជាហេតុនាំឲ្យកើតសង្ខារៈកើតទេអវិជ្ជាណាកើតសង្ខារៈកើតបងប្អូនគិតមើលមានន័យថាហែកដោះកងទុកមិនកើតមិនឃើញហើយគិតដោះកងទុកវាមិនចេញហើយអញ្ចឹងហែករកអញ្ញត្តិអវិជ្ជានោះអត់ឃើញទេមានន័យថាហែកនៅក្នុងអវិជ្ជានោះអវិជ្ជាណាតកើតសង្ខារៈកើតអខ្ជាសងៃបញ្យលបុតស្វងសងៃបញ្យលសានអឡែងគូសភាពរងថ្ងៃបញ្យលអានេះក្បួនសន្លប់នៅក្នុងទាំងអស់រោគអញ្ញត្តិអវិជ្ជាមិនឃើញទេអញ្ញត្តិអវិជ្ជាជាស្អីថាអញ្ញត្តិអវិជ្ជានឹងកាលណាហែងគិតរោគអញនឹងមិនឃើញដល់គិតរោគអញនឹងមិនឃើញហែងនៅក្នុងអវិជ្ជានឹងយល់ទេអវិជ្ជាបញ្ញាសង្ខារានឹងហើយពួកហែងនឹងគឺអវិជ្ជាបញ្ញាសង្ខារានឹងហើយអវិជ្ជាណាបញ្ញាសង្ខារកើតអវិជ្ជាគឺល្ងិតងងល្ងិតងងជាហេតុនាំឲ្យកើតបវរសដែកកើតទេសង្ខារៈមានន័យថាកម្មវាសង្ខារៈវាប្រតិកម្មកើតជាវិញ្ញាណយល់ទេអញ្ចឹងអវិជ្ជាល្ងិតងងនាំឲ្យកម្មប្រតិកម្មកើតជាវិញ្ញាណកើតទេអត់កើតទេអញ្ចឹងមានន័យថាហើយគិតដោះកងទុករោគរឿងអញនេះជ
ជាស្អីនេះអត់ទាន់ឃើញដល់ពេលគិតរកអញមិនទាន់ឃើញហើយនៅក្នុងអមជានោះនៅក្នុងអមជាហើយនិយាយថាម៉េចហើយនិយាយថាអមជាបញ្ញាសង្ខារានោះទៅយល់ទេតាមពិតអមជាណាបញ្ញាសង្ខារាកម្មបញ្ញាសង្ខារាយល់អត់កាលណាយើងរកខ្លួនឯងឃើញថាខ្លួនឯងជាស្អីមិនខ្លួនឯងជាខ្សែកម្លាំងជាកម្មរួចប្រែជាដឹងដល់ពេលហើយស្គាល់កម្មអាអវិជ្ជានោះលែងជាហេតុហើយអវិជ្ជាបញ្ញាសង្ខារាមិនកើតវាថាកម្មពួកហើយហៅអញឃើញនោះហៅអញគឺជាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងហើយដឹងថាខ្សែកម្លាំងប្រែជាដឹងបានលុត្រាតាហែងស្គាល់កម្មបង្កើតលោកីយល់អត់មានន័យថាហើយស្គាល់កម្មបង្កើតលោកីវាអស់អវិជ្ជាយល់ទេហើយរកឃើញថាអវិជ្ជានោះគឺស្អីអវិជ្ជានោះគឺការគិតរកមើលថាអញជាស្អីវាអត់ឃើញបានជានៅក្នុងអវិជ្ជានោះយល់អត់នេះជាចំណោទដល់កងទុករបស់វិញ្ញាណគឺជាចំណោទថ្នាក់ខ្ពស់បំផុតណាកូនក្មេងមានណាត់ទី1មិនអាចគិតចំណោទនឹងចេញទេកូនក្មេងប្រឡងកលេសប្រឡងថ្នាក់ស្នាមកលេសថ្នាក់ទី7ទី8ទី7ឡើងទី8អឺมันអាចធ្វើចំណោទនឹងបានទេចំណោទវាធំយល់អត់ដូចកូនក្មេងរៀនថ្នាក់ទី7ទី8វាមិនអាចធ្វើលោករៀនបានទេយល់ទេវាមិនអាចធ្វើចំណោទសម័យកាធំធំបានទេវាមិនអាចធ្វើអង្គតេក្រាលបានទេចំណោទវាធំយល់ទេចំណោទដោះកងទុកចំណោទគិតដោះកងទុកបដិច្ចសមុប្បាទនឹងធំណាស់យល់ទេកុំថាធ្វើបាក់ដុកធ្វើបញ្ញាបត្តិក៏គិតមិនឃើញកុំអាចយកចំណោទដោះកងទុកនឹងទៅឲ្យវាប្រឡងកើតដែរព្រោះចំណោទវាធំយល់ទេបញ្ញាក៏មិនអាចយកចំណោទនឹងទៅឲ្យវាប្រឡងបានព្រោះវាកូនក្មេងណាទូចណាឥឡូវថាបញ្ញាទូចឥឡូវប្រឡងបណ្ឌិតអើប្រឡងអនុបណ្ឌិតមុនបញ្ញាគឺអើមុនបញ្ញាគឺមិនអើបន្ទាប់ពីបញ្ញាគឺអនុបណ្ឌិតអនុបណ្ឌិតក៏ប្រឡងកើតព្រោះចំណោទវាធំពេកអញ្ចឹងបើអនុបណ្ឌិតប្រឡងមិនកើតត្រង់បណ្ឌិតក៏ប្រឡងកើតព្រោះចំណោទធំពេកយល់ទេចំណោទគិតដល់កងទងធំហ៎ហេតុផលជាប់គ្នាអរដឹកមិនងាយហេតុផលមកចំណោទទាំងអស់ក្នុងលោកីចំណោទអីក៏ដោយអង្គទេក៏ដោយចំណោទលោករិទ្ធចំណោទអីក៏ដោយក៏មិនធំដូចចំណោទដល់កងទុកនឹងដែរចំណោទគិតដល់កងទងដែរហែងដើរឃើញហែងដើរលឺពីណាថាបដិច្ចសមុប្បាទនឹងជាចំណោទអត់ទេសួរជាមកអត់ទេបុតវងមកសួរមកអត់ទេបំអវិជាបញ្ញាសង្ខារារៀនរកចាំនោះយល់ទេប្រពុតសំដែងថាអវិជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណាំងចឹងអត់ដឹងថានឹងចំណោទទេព្រមរសាលោកអ្នកមានបនមកបំភ្លឺមេរៀនប្រពុតឡើងវិញថាបដិច្ចសមុប្បាទគឺជាចំណោទដោះកងទុករបស់វិញ្ញាណតើវិញ្ញាណវាគិតដោះកងទុកបដិច្ចចំណោទបដិច្ចសមុប្បាទនឹងបានអត់វាជាស្អី
វាជាស្អីវាគិតរកឃើញអត់យល់ទេតារកមិនឃើញទេមានន័យថាវានៅក្នុងអវិជ្ជានោះហើយអញ្ចឹងហើយបានប្រពុតដាក់អវិជ្ជានៅខាងដើមយល់ទេតាមពិតណារករអញនេះអញនៅកងទុកទី3អវិជ្ជានៅកងទុកទី1រអញឃើញមិនទាន់រហែងស្គាល់កម្មកម្មបកាលុកៃយល់ទេអាណាមករអញឃើញក្តារទីហ្មងកងទុកទី3យល់ទេក្តារទីកងទុកទី3ក្តារទីគិតមើលទាន់តែហែងស្គាល់កម្មមកក្តារបាក់វិលមកចេញកម្មមកហែងស្គាល់កម្មមានន័យថាហែងអស់អវិជ្ជាធ្នាក់យល់ធ្នាក់គិតឃើញហែងអស់តថេធ្នាក់គិតឃើញនឹងគឺហែងអស់មច្ឆាតថេហែងបានសមាតថេយល់អត់ហែងកាហែងអស់អវិជ្ជាធ្នាក់ពណ៌ត្រូវហែងឃើញមើលចំណោទធំហ៎អញយល់ថ្ងៃចង់ងាប់នេះយល់ហ៎2ឆ្នាំហើយអញចង់ងាប់ចង់រស់នេះចំណោទដល់កងទុកបដិចសមុបាទរបស់វិញ្ញាណហ្នឹងនេះជាចំណោទបដិចសមុបាទហ្នឹងជាចំណោទដល់កងទុករបស់វិញ្ញាណយល់ហ៎ជាចំណោទធំជាងគេបំផុតអញ្ចឹងបានកុំមិននិយាយថាណែកូនក្មេងរៀននៅ Highway ល្ងឹតងងអូមិនបានល្ងឹតងងឯងរៀនចំណោទធំជាងគេអញ្ចឹងបានប្រពុតប្រាប់ថាសពកាបញ្ញុលធัวកាត់បញ្ញាមែនណាយល់ទេបញ្ញាមុនគេបំផុតសភាពបញ្ញាលក្ខណៈរបស់បញ្ញាគឺវិញ្ញាណវិលត្រមាក់គិតហេតុផលហើយយល់យល់ទេសភាពបញ្ញាមុនគេបំផុតគឺមើលចិត្តគេធ្លុះគិតយល់ពីចិត្តគេយល់ហើយគិតយល់គឺដឹងយល់ហើយដឹងចិត្តគេដឹងគឺយល់យល់ហើយគិតឲ្យត្រឹមត្រូវណានេះតកនេះចិត្តគេនេះចិត្តគេហើយសួរថាចិត្តគេយ៉ាងម៉េចសួរចិត្តគេនេះយ៉ាងម៉េចបើគិតពីចង្អាយតើគិតយល់ហ៎អញ្ចេះលោកចិត្តគេអញ្ចេះដឹងចិត្តគេយល់ទេហើយបើសួរថាចិត្តគេយ៉ាងម៉េចនេះហើយលោកចិត្តខ្លួនឯងហើយនិយាយត្រូវមន់នឹងភ័យបើណាបារម្ភយើងអានឹងមន់ហ្នឹងយល់ទេអានឹងដឹងចិត្តមន់ហ្នឹងដឹងចិត្តគេមនុស្សបើប្រយុទ្ធអត់ដឹងចិត្តគេទេទោះហើយនិយាយថាខ្ញុំពិបាកបងពិបាកណាស់សប្ងៃបងអីចេះចោះវាអត់ដឹងទេទោះបីវាថាវាអណត្តហើយវាដឹងហើយវាដឹងទេវាដឹងគឺជាយល់ទេវាដឹងចិត្តហើយនេះវាដឹងចិត្តឯងអានេះវាដឹងចិត្តវាហើយវាថាចិត្តឯងចឹងដូចវាអញ្ចឹងដឹងចិត្តឯងគិតឲ្យយល់ទៅដឹងរស់នៅជាមួយគ្នាមិនបានបើអត់ដឹងចិត្តគ្នាផងអញ្ចឹងឲ្យវាអណត្តឯងមិនកើតវាដឹងចិត្តវាតាហើយវាថាចិត្តឯងអញ្ចឹងដែរយើងគិតពីចិត្តយើងយើងដឹងចិត្តយើងគិតពីចិត្តវាយើងដឹងចិត្តវាតែយើងគិតថាចិត្តវាដូចចិត្តយើងក៏នៅតែយើងគិតដឹងមានន័យថាគិតដឹងចិត្តយើងហើយគិតដឹងចិត្តវាទៀតគិតដឹងរហូតយល់ទេដឹងដោយគិតដឹងយល់ទេដឹងបរមត្ថសច្ចៈវិញ្ញាណប្រើទ្វារខួរគិតដឹងគិតយល់ចិត្តខ្លួនឯងក៏គិតយល់ចិត្តគេក៏គិតយល់ចិត្តគេដែលមានសភាពលក្ខណៈដូចចិត្តយើងក៏យើងដឹងដោយគិតយល់ដឹងចិត្តគេដែលមានសភាពលក្ខណៈដូចចិត្តយើងដឹងដោយគិតយល់
មានន័យថាយើងស្ទាបចិត្តគេដឹងយល់អត់មានតែដឹងដោយការគិតយល់ទេយល់ហើយសម្មាសង្កប្បៈមានតែវិញ្ញាណវិលត្រមាក់គិតហេតុផលយល់ទេដែលដឹងចិត្តគេយល់អត់វិញ្ញាណវិលខមៈវិញ្ញាណដីលក់ហ្នឹងវិញ្ញាណបានប៉ិនដីលក់ទេមានន័យថាវាអត់ដឹងហែងទេយល់ទេវាដេញលក់ទេវិញ្ញាណវិញ្ញាណណាលក្ខណៈរបស់វិញ្ញាណណាហែងគិតមើលហ្គេមនេះជាហ្គេមរបស់វិញ្ញាណណាហ្គេមរបស់វិញ្ញាណហើយចង់បើវិញ្ញាណវាសន្និមត់ហើយកងទុកមាន12យល់ទេហើយបើវាគិតអាណាមួយបកកាត់អាណាមួយអាណាមួយបកកាត់អាណាមួយ12កងហ្នឹងវាមិនដឹងអាណាមកពីណាយល់ទេមុនគេបំផុតគឺរឿងខ្លួនហ្នឹងមកពីណាខ្លួនហ្នឹងយល់ទេហើយនឹងពិភពលោករបស់ខ្លួនហ្នឹងវាគិតតែហេតុមកពីណាឃើញទេបើយេស៊ូវថាយេស៊ូវណាប្រកាសគិតឃើញទេវាជឿហ្នឹងយល់ទេខ្លួនវាហ្នឹងវាថាយេស៊ូវណាប្រកាសមូស្លីមក៏អញ្ចឹងដែរថាព្រះគេណាប្រកាសខ្លួនគេហ្នឹងមានន័យថាវាគិតអត់ឃើញទេចំណោតដល់កងទុកហ្នឹងឃើញវាជាប់អញ្ញត្តិដែរវាជាប់អាកងទុកពីកងហ្នឹងអាឧបាទានហ្នឹងគឺខ្លួនឯងយល់ទេឧបាទានហ្នឹងហើយនឹងភពហ្នឹងមកពីណាវាគិតអត់យល់យល់អត់ដល់វាគិតអត់យល់វាសន់មកហើយគិតមើលគិតយល់សន់មកហើយថ្ងៃសន្និមត់ថាពិភពលោកនឹងពិតយល់ហើយហើយបានមកពីណាថាពិតហើយបានមកពីណាមិនសន្និមត់យល់អត់ហើយបារម្ភនឹងសន្និមត់អញ្ចឹងសន្និមត់រួចហើយបានគិតហើយគិតមើលអារម្មណ៍សន្និមត់ទៅហើយហើយបានគិតតើគិតលើអសន្និមត់នឹងដែរហាគិតលើអសន្និមត់ណាស់គិតឲ្យយល់អានឹងបានបវាចំណោតធំយល់ហើយម៉ែស្លងកោហើយស្លងបហាស្លងអាណាប៉ិនណាខ្ញុំសន្និមត់ថាស្លងកោណាអញ្ចឹងថ្ងៃមកសួរអញទៅអីថ្ងៃសន្និមត់ហើយអញថាស្លងអីក៏ថ្ងៃនៅក្នុងអារម្មណ៍ថ្ងៃនៅតែសន្និមត់ថាស្លងកោហ្នឹងហើយសន្និមត់ថាពិភពលោកហ្នឹងប៉ិតហើយសន្និមត់ហើយដឹងពិភពលោកជាស្អីហ៎ជាភាសាតាមទ្វាទាំង5ហ្នឹងយល់ហើយបើមិនជារូបរូបតាមផ្នែកបើមិនជារូបឯងធ្ងន់ដើមឈើឯងធ្ងន់រូបផងធ្ងន់ផងធ្ងន់គឺភាសាតាមទ្វាកាយបើមិនភាសាតាមទ្វាកាយទេក្លិនបើមិនក្លិនទេសំឡេងអញ្ចឹងភាសាតាមទ្វាទាំង5ចុះគេស្រែកមកគេនិយាយមកគេថាមកគេធ្វើសកម្មភាពអីអានឹងមិនភាសាតាមទ្វាទាំង5ហើយបើសន្និមត់បើភាសាតាមទ្វាទាំង5ហ្នឹងវាសន្និមត់ទៅហើយបានអញគិតយល់អត់យល់ហើយវាគិតអត់ចេញបើសន្និមត់ហើយវាមិនសន្និមត់លើពាក្យហើយនោះទេវាសន្និមត់ថាពិភពលោកហើយពិភពលោកហ្នឹងមិនភាសាតាមទ្វាទាំង5ហើយអញ្ចឹងដល់ថ្ងៃក្រោយមកវានិយាយអីមកហ្នឹងភាសាយល់ហើយសំឡេងហ៎មិនភាសាតាមទិដ្ឋជាតិយល់ហើយរូបភាពភាសាតាមទិដ្ឋភ្នែកហើយអា2នោះអាសន្និមត់ហ
វាសន្មតរឿងភពហើយភពហ្នឹងមិនភាសាតាមទ្វារទាំង5អញ្ចឹងបានក្នុងចិត្តវាថាហែងដូចមានកផារីវាថាសាំងលេងល្អហើយទៅបញ្យល់វាតងប់ទៀតហើយវាភាសាវាកំណត់ហើយយល់ហើយវាតណ្ហាផ្លូវអារម្មណ៍វាគឺតណ្ហាភវៈតណ្ហានោះយល់ហើយភវៈតណ្ហាគឺភពមានន័យថាវាសន្មតវាមានគិតថាភពហ្នឹងមកពីណាណាភពហ្នឹងមកពីឧបាទានហើយគិតឲ្យឃើញឧបាទាននោះស្អីយល់ហើយមិនគ្រាន់តែថាណាតើតែគិតឲ្យឃើញឧបាទានគឺជាការដឹងរបស់វិញ្ញាណនៅនឹងទ្វារទាំង5ហ៎វិញ្ញាណជាហែងដល់វិញ្ញាណវាដឹងនៅនឹងទ្វារដឹងថ្នាក់ពណ៌ត្រូវគេកាត់មកកបិតមកហែងមានចង់ឈឺហ៎វាឈឺទៅហ្មងយល់ហើយហើយធុំក្លិនស្អីមកហើយមានចង់ស្អុយហ៎ដោយបុត្រវងថាកុំប្រកាន់តថិមិនហែងប្រកាន់ទេវាស្អុយទៅហ្មងយល់ហើយវាឧបាទានហ្មងជាការដឹងរបស់វិញ្ញាណថ្នាក់ឧបាទានព្រោះតែវិញ្ញាណវាឧបាទានតាមទ្វារទាំង5គូវាកើតជាខ្លួនចឹងទៅយល់អត់អានឹងហើយឧបាទានកើតភពហ៎យល់ហើយហើយគិតឲ្យដាច់អា12កងហ្នឹងគិតឲ្យដាច់គិតឲ្យអាលាយអាណាកើតអាណាកើតអាណាគិតឲ្យលាយគិតឲ្យលាយទៅចំណោតដោះកងទុកបដិច្ចសមុប្បាទហ្នឹងអញប្រាប់ឲ្យហើយណាអញប្រាប់ទៅហើយប្រាប់អីថាប្រាប់ចម្លើយដោយ2បង3ហើយបង9 2បង8ហ្មងមិន5 5បង9ហ្មង9អើអញប្រាប់ចម្លើយហើយណា2បង8បង5 9ហើយហើយបុកតាឃើញខុស9ខុសឥឡូវអញចំណោតដោះកងទុកបដិចសមុបាទហ្នឹងអញប្រាប់ចម្លើយហើយថាពិភពលោកអត់មានទេយល់ហើយថាខ្លួនឯងអត់មានទេអនត្តាទេអត់មានមាននឹងជាការពាល់ត្រូវរបស់វិញ្ញាណទេហើយចំណោតនេះគឺវិញ្ញាណគិតនឹងធ្វើខួរគិតឃើញថាអត់មានទេកំឡុងឯណាខ្លាចជាធាតកើតអវិជ្ជាគឺកម្មបញ្ញាសង្ខារាមានន័យថាប្រតិកម្មកម្មប្រតិកម្មសង្ខារាបញ្ញាវិញ្ញាណណាងវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងអនុងជាខ្សែកម្លាំងហើយប្រែជាដឹងណាកម្មឯណាខ្លាចជាធាតកើតលោកីយជាធាតយល់ហើយអាកងទុកទី4នោះនាមរូបឃើញរូបហ៎ឬពាក្យរូបហ៎ហាពីកម្មលោតមករូបហ៎លោតមកអត់មានទ្រង់យល់ហើយតាចេញរូបមកលោកីកម្មណាខ្លាចជាលោកីបានលោកីជាធាតគិតតនងឲ្យឃើញគិតតនងឃើញបានដឹងថាលោកីទៅទេយល់ហើយខ្លួនទៅទេអនត្តាអត់មានខ្លួនទេពុទ្ធសម្ដែងថាអត់មានខ្លួនទេយល់ហើយមិនដូចបុត្រវងអាខ្ជាអីថាខ្លួននឹងវែងវែងទៅអានិកវ័ននឹងវែងវែងវែងទៅឃើញតែតូមអត់មានខ្លួនទេមែនទេអត់មានអតុមឲ្យវាវែងផងយល់ហើយបើមានអតុមវែងមានតែថាមានហើយពិភពលោកមានហើយយល់ហើយព្រោះវាមានអីឲ្យហែងវែងហើយ
ថាការដឹងតាមទ្វាទាំង5ខុសទាំងអស់ខុសការពិតពិភពលោកនេះជាការយល់សប់ឃើញរបស់វិញ្ញាណទេយល់សប់ឃើញរបស់វិញ្ញាណយត់យត់ច្រឡំយត់យត់អារម្មណ៍ឯងច្រឡំច្រឡំថាម៉េចច្រឡំថាមានផ្ទះមានសំបែងមានប្រពន្ធមានកូនអីហើយអញ្ចឹងហើយដេកភ្លឹបទៅយល់សប់អាហ្នឹងមានខ្លួនហើយយល់ហើយមិនយល់សប់អញ្ចឹងទេយល់អត់កុំឲ្យច្រឡំអារម្មណ៍ព្រោះហ្គេមនេះជាហ្គេមរបស់អារម្មណ៍យល់ហើយតែហើយច្រឡំអារម្មណ៍គិតអត់ចេញហ្គេមគិតដល់កងទុកថាពិភពលោកទៅទេឬពិភពលោកមានយល់ហើយដល់ពេលគិតទៅឃើញអញនោះជាខ្សែកម្លាំងហើយប្រាជ្ញាដឹងនោះកងទុកទី3វាអត់បានមកកងទុកទី4មកកងទុកទី5ទេវាអត់បានមកមានលោកីទេយល់អត់អញ្ចឹងបានប្រាប់ថាចម្លើយវាគឺតែទេពណ៌ត្រូវតាមទ្វារទាំង5គឺមានប៉ុន្តែហ្គេមនេះជាហ្គេមគិតគិតដោះកងទុកហ្គេមគិតយល់ហើយគិតថាលោកីមានអត់ខ្លួនមានអត់គិតតែឃើញថាវាអត់មានយល់ហើយប៉ុន្តែពណ៌ត្រូវមានអាតនឹងហើយដែលប្រពុតរកឃើញរកថាត្រូវតែមានមជ្ឈមៈបដិបទានោះរវាងវិញ្ញាណប្រាទ្វាខួរគិតតែឃើញថាអត់មាននឹងវិញ្ញាណវិញ្ញាណតែមានតែមួយហ្នឹងណាអាពលត្រូវតាមទ្វាទាំង5ក៏វិញ្ញាណហ្នឹងតែមួយហ្នឹងអាគិតនឹងទ្វាខួរក៏តែមួយហ្នឹងអាឡងអាហ្នឹងធ្វើការសម្របសម្រួលរវាងការគិតឃើញរបស់វិញ្ញាណប្រាទ្វាខួរថាអត់មានយល់ទេនឹងវិញ្ញាណពលតាមទ្វាទាំង5ថាមានបងត្រូវថាមានឧបទានហ៎តែគិតតែម៉េចធ្វើកងសងស៊ីធ្វើការសម្របសម្រួលគ្នាបើហែងគិតថាអត់មានអញ្ចឹងហែងអត់ស៊ីឯងហ៎ហែងអត់ស៊ីពេលឯងប្រពន្ធរបស់ដំបងណៃធ្វើទុកត្រកេយាគាត់ចោលស៊ីអីទាំងអស់យល់ហើយដល់ពេលនេះទៅរាងកាយចេះស្គមទៅស្គមទៅស្គមទៅចិត្តសោយទីវង្គត់បានចាប់ដើមឆន្ទៈងានអានោះឲ្យមជ្ឈមៈបដិបទានោះគឺជាផ្លូវកណ្ដាលរវាងវិញ្ញាណប្រាទ្វាខួរគិតឃើញថាអត់មាននិងវិញ្ញាណពណ៌តាមទ្វាទាំង5ថាមានបើហែងដេញតាមទ្វាទាំង5មានន័យថាមានន័យថាទ្វាទាំង5ដឹកមុខថាពិតយល់ទេអានុងហែងត្រាំលុយត្រាំឡានពិតព្រមមកស្ដាប់ឲ្យហាយវិញរាល់ថ្ងៃនៅនឹងពេញហោស៊ីចុះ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 ថាពិតយល់ហើយអានឹងហែងវិញទៀតយល់ហើយហើយបើហែងគិតឃើញថាអត់ពិតហើយហែងក៏វត្តចោលអត់ស៊ីទេស្គួតទៀតយល់ហើយអញ្ចឹងមានតែមជ្ឈមៈបដិបទាគឺការគិតដឹងថាផ្លូវណាជាផ្លូវត្រូវរវាងវិញ្ញាណប្រាទ្វាខួរគិតឃើញថាអត់មានហើយនឹងវិញ្ញាណប្រាទ្វាទាំង5ពណ៌ត្រូវតើគិតល្មិចគិតថាស៊ីមរស់ដេញស៊ីមឆ្អែតដេញខ្នងយល់ហើយបើត្រូវការយកយកច្រើនណាដោយអញយកច្រើនបើត្រូវការយកច្រើនព្រោះវាត្រូវការមិនតណ្ហាទេយល់ហើយអញយកមកធ្វើចការធ្វើអីកន្លែងគេនៅអញមានលទ្ធភាពយក
ហើយបើមិនត្រូវការទេដូចដីអញមណ្ឌលគិរីរាប់លានហើយថ្ងៃអញមានដែលរវល់អីទុកនោះគាត់ចោលទៅដីក្នុងអារម្មណ៍អញដីគឺដីមែនណាក្នុងអារម្មណ៍យល់មានន័យថាម៉េចមានន័យថាវិញ្ញាណប្រើស្វាគូអញគិតឃើញថាគិតឃើញថាដីគឺដីមែនណាវាអត់វង្វេងសមាទដ្ឋិមានន័យថាអត់វង្វេងទដ្ឋិដែលត្រូវទដ្ឋិដែលសមានោះយល់ហើយសមាទដ្ឋិគិតឃើញថាដីនោះដីមែនណាប៉ុន្តែបើត្រូវការទៅលក់មែនណាយកលុយនឹងមកធ្វើការមែនណាយល់ហើយអានឹងបានគេហៅសមាទដ្ឋិមានន័យថាបើគិតឃើញថាត្រូវទៅយកយកបើគិតឃើញថាអត់ត្រូវការទេស៊ីមិនឆ្អែតដេកក្នុងយល់ហើយបើត្រូវការយកមកធ្វើការងារស្អីស្អីយកឲ្យប្អូនយកអីអីអានឹងយកយល់ហើយហើយគិតឲ្យយល់ហើយគិតហើយមើលកូនក្មេងមើលកូនក្មេងវាលេងបាយលុកបាយលោវាលេងបាយលុកបាយលោវាយកស្លឹកឈើនឹងធ្វើលុយយល់ហើយវាលក់ដូរលុយវាលុយមិនស្លឹកឈើយល់ហើយលក់លូប្រមូលលុយបានច្រើនយល់ហើយអានឹងកូនបាយលុកបាយលោរបស់កូនក្មេងហើយអាឡានអាម៉ូតូលុយដុល្លារបាយលុកបាយលោរបស់មនុស្សចាស់យល់ហើយលោកកៃអត់មានប៉ុណ្ណឹងយល់ហើយនោះវាដាច់ត្រឹមកងទុកទី3កងទុកទី3មកកងទុកទី4យល់សពតាយល់សពឃើញតាគិតឲ្យយល់ដល់ហ្នឹងចាត់ច្រឡំចំណោតដល់កងទុកយល់ហើយបញ្ញាបត្រហើយមកគិតចំណោតនឹងចេញហ៎មិនចេញទេមកអីអារម្មណ៍អញយល់ហើយចប់មហាវិទ្យាល័យ Harvard ហើយមកគិតអាហ្នឹងគិតចេញហ៎អត់ចេញទេព្រោះដើម្បីគិតចេញតើវិញ្ញាណវិលត្រូវមាក់យល់ហើយបានស្ដាប់ធម៌អញបញ្យល់នឹងយល់វិញ្ញាណនឹងវិលទៅអរិយមគ្គនរោបាត់ទ្វាលែងវិលវល់ហើយវិលវល់មិនកាត់បើហើយរកឃើញអវិជ្ជានោះហើយរកឃើញខ្លួនឯងហើយដល់រកឃើញខ្លួនឯងលបើកអវិជ្ជាថ្នាក់គិតឃើញនោះហើយយល់ហើយអវិជ្ជានរោធោនរោធានរោធោអវិជ្ជានរោធាយល់ហើយសង្ខារៈនិរោធោយល់ហើយបណ្ណថ្នាក់គិតទៅណាមិនថ្នាក់ឧបាទានណាមិនទាន់អរហន្តទេណាយល់ហើយនិរោធថ្នាក់គិតឃើញមានន័យថាយើងសមាទិដ្ឋិហើយនៅតែសមាសមាធិទេសមាសមាធិទាល់តែសម័យកាលមានព្រះសម្មាសម្ពុទ្ធយល់ហើយគឺដោះទិដ្ឋិរួចហើយដោះពីមច្ឆាទិដ្ឋិមកសមាទិដ្ឋិបានហើយមច្ឆាទិដ្ឋិគឺស្អីគឺអារម្មណ៍មានអញហើយទៅគិតយល់ហើយមច្ឆាទិដ្ឋិកុំខ្វល់រឿងគេយើងគិតតែធ្វើម៉េចឲ្យគ្រួសារយើងបានសុខទៅអារម្មណ៍មានអញហ៎យល់ហើយដល់យើងជាវិញ្ញាណបើយើងជាវិញ្ញាណគឺវិញ្ញាណដូចតែគ្នាវិញ្ញាណដូចគ្នាដូចអញ្ជីងអញ្ជីងដូចគ្នាមិនអញ្ជីងនឹងថ្លឹងរបស់នឹងទៅឃើញ1គីឡូអញ្ជីងមួយទៀតក៏ថ្លឹងឃើញ1គីឡូយល់ហើយជីវិតជាទុកវិញ្ញាណវាគិតឃើញជីវិតជាទុកហេលោកឯងគិតអញ្ចឹងហ្នឹងខ្ញុំមានអារម្មណ៍ផ្សេង
ហេអត់មានផ្សេងទេយល់ហើយអត់មានផ្សេងទេយល់ហើយបើគេមិនឲ្យតម្លៃយើងនៅកន្លែងនឹងទេយើងត្រូវចាក់ចេញពីកន្លែងនឹងទៅកន្លែងផ្សេងឲ្យចុះបងឯងខោងឲ្យគេឲ្យតម្លៃមិនកើតយល់ហើយបើវិញ្ញាណវាគិតអញ្ចឹងចុះបើហែងថោកអញ្ចឹងគេឲ្យតម្លៃហែងថោកមិនត្រូវត្រូវហើយប៉ុន្តែបើមានអញវិញគេថាយើងថោកក៏ដែរប៉ុន្តែយើងត្រូវដឹងថាយើងថ្លៃស្នូបើគេយើងមិនឲ្យយើងមានតម្លៃទេយើងដើរចេញពីកន្លែងហ្នឹងទៅបើគេមិនឲ្យតម្លៃយើងឲ្យចុះងាយថ្លៃស្នូបើងាយថោកទៀតខ្ញុំគេឲ្យថោកទៀតមិនត្រូវហើយហ៊ីមកំណត់ផ្សេងគ្នាហេតថាអត់មានផ្សេងគ្នាទេយល់ទេបើវិញ្ញាណអ្នកគិតគឺដូចគ្នាយល់ទេមនុស្សគឺវិញ្ញាណត្រូវរស់នៅជារបស់មួយដែលមានវិញ្ញាណយល់ទេដើម្បីឲ្យคลายคลายទៅជាមនុស្សគ្រប់ទឹកអស់អវិជ្ជាថ្នាក់គិតឃើញវាទាល់តែវិញ្ញាណនោះវាគិតដឹងថាខ្លួនវាជាស្អីយល់ទេបើមិនស្គាល់ខ្លួនឯងថាជាស្អីផងតើវាស្គាល់ស្អីកើតដែរហើយគិតមើលបើខ្លួនឯងមិនទាន់បាត់ឈួតផងយល់ទេហើយតើរកអីបាត់ឈួតវាសេះសភៅអូយគាត់ហ៊ានបណ្ឌិតច្រើនណាស់គាត់សេះសភៅតើមើលសភៅឈួតវានោះទៅឈួតដែរយល់ទេអញ្ចឹងបានដូចសាងគង់នៅវាថាឲ្យកូនមករៀនហាយវេលងងកូនអស់ហើយលងងយល់ទេលងងសាលារបស់ព្រំអញគិតយល់ទេសមត្ថភាពរបស់វិញ្ញាណក្នុងការគិតហេតុផលដើម្បីឲ្យយល់ចិត្តគេគឺបញ្ញាណាមនុស្សអនត្តាគឺនៅក្រៅចិត្តគ្នាទេយល់ទេហើយស្ទង់ចិត្តគេយល់បានលុះត្រាតែហែងជាវិញ្ញាណហែងជាវិញ្ញាណទាត់តែហែងស្លាប់ធោះយល់យល់ទេស្លាប់ធោះយល់គិតពីចិត្តគេដឹងចិត្តគេយល់ទេយល់ចិត្តគេនោះមិនដឹងចិត្តគេរបៀបនៃការតាក់ទងគ្នារបស់មនុស្សអនត្តាគឺគិតពីចិត្តគេហើយយល់យល់ទេគេថាតែគេជាគៀងតែហណាភ្លឺតែហ្នឹងអត់ទេជាគៀងតែហែងនោះអញគិតពីចង្អាយទៅយល់ប្រពុតគិតពីចង្អាយទៅដឹងមាស្ត្រីដឹងជាងស្ត្រីទៀតគាត់ក៏វែងសក់អញ្ចឹងប្រពុតថាមាននោះស្ទីលវាចង់បានអីបាច់ស្ពាល់កូនមាននោះប្រពុតថាមាននោះចង់បានអីឃើញប្រុសមកហើយជឿធ្វើបាច់ស្ពាល់កូនឲ្យរឹកហ៎គិតយល់យល់ហើយគិតយល់ដឹងចិត្តគេសមត្ថភាពនៃការគិតយល់យល់ហើយទី1គឺដឹងចិត្តគេហើយសាងគងនឹងដឹងចិត្តគេដែរមិនដឹងចិត្តពីណាទេដឹងតែចិត្តខំវាសនាទៅខំវាសនារាល់ថ្ងៃនឹងថាទឹកលេចលោកថាខ្លួនឯងជាព្រំរក្សាលោកតើខំវាសនាឈួតទេខំវាសនាស្អីហើយគិតឲ្យយល់មើលតើទៅប៉ផ្លើគិតឲ្យយល់ឡើងរឿងធំបបិនណាណៃហើយគិតមើលវាគិតអត់យល់ផងទាំងអាសង្ឃលែងទាំងមិនខ្មើតអីគិតអត់យល់ផងបជាពរដ្ឋខ្មែរគិតអត់យល់ចិត្តអញផងថាហេតុអីបានអញថាទឹកលិចលោកហេតុអីបានអញថាខ្លួនអញជាព្រំនៅសានលោកអញឈួតបើអញឈួតមិនអញចេះរស់ស៊ីយល់ទេបើអញឈួតមិនអញចេះពយល់ធัวបើអញឈួតមិនអញចេះធ្វើនយោបាយមិនក៏អញមានលុយច្រើនយ៉ាងហែកយល់ទេវាគិតអត់យល់វាថារស់ស៊ីអត់អីទេឆ្លាតអត់ឈួតទេយល់ទេ
និយាយយោបាយក៏អត់ឈួតទេប៉ុន្តែនិយាយថាខ្លួនឯងព្រមរសារលោកឈួតហេតុផលអញ្ចឹងយល់ទេបើអានេះមិនឈួតណាអានោះក៏មិនឈួតដែរមកពីហាយគិតវាមិនយល់ទេយល់ទេមានន័យថាហាយអត់សមត្ថភាពក្នុងការគិតយល់ចិត្តអ្នកដទៃយល់ទេអញ្ចឹងបានអញប្រាប់ថាមករៀនជាមួយអញមានបញ្ញាណាបញ្ញាទី1គឺសមត្ថភាពគិតពីចិត្តគេយល់ទី2សមត្ថភាពបញ្ញាគិតយល់ពីដំណើររឿងថាវាទៅម៉េចយល់ទេមិនអារុកដីនឹងបោកបានទេរបៀបអារុកដីនឹងគ្រាន់តែកលែកឃើញដំណើររឿងយល់ទេគិតយល់ពីដំណើររឿងអូអញសរសេរយន្តការ8ចំណុចអញទៅធ្វើស្អីបានអញចេះសរសេរយន្តការ8ចំណុចព្រោះអញគិតទៅវាយល់អញគិតថាច្បាប់ហ៎វាអាចចោមជាប់ហ៎ទាល់តែបន្ថយអំណាចរបស់អ្នកដឹកនាំហើយហែងវិញថាម៉េចហ៎ច្បាប់មានហើយប៉ុន្តែអ្នកធំនឹងគាត់មិនអោនក្បាលគោរពច្បាប់អត់អញថាអត់អត់បញ្ញាឃើញទេយល់ទេច្បាប់ឯណាគេអោនគោរពអញ្ចឹងយល់ទេខ្លាចមកសូមឲ្យគ្រប់ច្បាប់មែនចុងទេយល់ហើយហែងជិះម៉ូតូថ្ងៃហែងខ្លាចព្រលាហែងខ្លាចព្រលាតែហែងមិនតែហែងមិនគ្រប់ច្បាប់គេចាប់ហែងហ្មងដល់ពេលអញ្ចឹងបានហែងខ្លាចព្រលាដល់ខ្លាចព្រលាគ្រប់អ่ะអញ្ចឹងហើយបានអញសរសេរយន្តការ8ចំណុចកាត់បន្ថយអំណាចរដ្ឋកាត់បន្ថយអំណាចនាយករដ្ឋមន្ត្រីដើម្បីឲ្យនាយករដ្ឋមន្ត្រីខ្លាចច្បាប់ឃើញគឺដំណើររឿងឯងប្រជាពលរដ្ឋនៃប្រទេសមួយល្ងងចឹងរើបានអ្នកដឹកនាំនឹងតំណាងឲ្យអាល្ងងនោះហើយដំណើររឿងយល់គិតយល់ពីចិត្តគេគិតយល់ពីដំណើរសាច់រឿងថ្ងៃក្រោយវាទៅម៉េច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 អានឹងមិនបញ្ញាយល់ហើយហើយបញ្ញាអញ្ចឹងទៅរៀនមហាវិទ្យាល័យបានណាបានបញ្ញាអញ្ចឹងណាសន្លប់នោះយល់ហើយអញ្ចឹងរៀន highway នឹងកាត់បញ្ញាណាយល់ហើយសមត្ថភាពបញ្ញាគឺសមត្ថភាពរបស់វិញ្ញាណគិតហេតុផលយល់ចិត្តគេគិតហេតុផលយល់ដំណើររឿងយល់ហើយគាត់និយាយចេញមកដឹងភ្លាមអាហ្នឹងភូតដំណើររឿងវាមិនចឹងទេយល់ហើយដំណើររឿងមើលចិត្តគេយល់ដឹងហើយភូតយល់ហើយអញ្ចឹងសមត្ថភាពនៃការគិតពីចិត្តគេគិតពីដំណើររឿងយល់ហ្នឹងគឺបញ្ញាយល់ហើយអញ្ចឹងបានប្រពុតថាស្ដាប់ធម៌យល់កាត់បញ្ញាហ្នឹងហើយហើយហើយស្ដាប់លោកទេសនាសំងាយកាត់បញ្ញាណាអញ្ចឹងបានត្រូវតែមានអ្នកបំភ្លឺឡើងវិញបើមិនអញ្ចឹងទេវាលុតហើយយល់ទេបិណ្ឌសល់កតិចកទីភ្លើងអីទីញទួចចាំបាច់មានភ្លឺឡើងវិញទេអីបិណ្ឌសល់ទីញទួចហែងកុំដាក់ភ្លើងណាដាក់កតិចដាក់ស្កៃដូងដាក់អីទៅផ្លុំទៅក្រុមនោះយូរឆាអាលុតគ្មានសល់បន្តិចទេទៅជាផេះឡើងស្ទាបឡើងក្តៅហ្នឹងសានសុជាក៏លក់ក៏លប់គូសភាពក៏លប់បុត្រស្វងក៏លប់អត់មានលោកសង្ឃទៅទេអត់មានពីណាបញ្យលបដិចាសមុបាននឹងបានទេយល់ទេមិនឃើញតើតើមានការបំភ្លឺឡើងវិញហើយគិតមើលទៅអញមកបំភ្លឺឡើងវិញហ្នឹងអូអញនឹងដែររៀនណាអញដែរបើកសភៅមើលដែរ
អញដែលបួសលោកសង្ឃនេះហើយមិនឆ្ងល់ទេអីអូបើចឹងបើអ្នកមានបន្តរៀនពីអស់ហ្នឹងមកឲ្យអស់ហ្នឹងព្រឺមកទៅយល់ទេហេតុផលតែដល់ពេលឃើញអញឈានមកយំទឹកលោកអីយំយំទៅបណ្ឌិតឃើញទុកមិនទាន់យល់យកមកគិតទុកពីចម្ងាយលុះដល់ទឹកនោះមកដល់កាយទឹកលិចមកមុខនៅប្រព្រៃអតស្រុតអញរៀបចំទុកឲ្យមុនណានេះយល់ហើយចិត្តដល់ឈានហើយមិនហួសពីខែ9ហ្នឹងទេខែ20ថ្ងៃទៀតគេចាប់អាសង្ឃលេងគឺដល់ថ្ងៃហើយលោកកៃនឹងគឺថាវាត្រូវទៅជាមួយនឹងអញអញបានឈានយល់ទេរឿងអាសង្ឃលេងហ្នឹងវាដូចអញពិបាកយល់ពយល់ប្រហែលហ្នឹងវាដូចមកភូមិអញ្ចឹងណាមកភូមិមនុស្សច្រើនណាស់ហើយអ្នកលេងប៉ាហីអ្នកលេងប៉ាហីវាមានក្រុមវាលេងប៉ាហីយល់ទេព្រំរះសាលោកហ្នឹងវាមានសាច់រឿងវាមកវិព្រំហើយយល់ទេវាមកលេងប៉ាហីយល់ទេលោកកៃហ្នឹងគឺដំណើរការរបស់គេអ៊ុយក្រែនអាមិចសូវៀតអាមិចអាមេរិកកាំងអាមិចសុកខ្មែរអាមិចសុកយួនអាមិចអាណាកាន់អំណាចអាមិចអាមិចអាមិចគេមានហើយយល់ទេហើយព្រំហ្នឹងដាក់ប៉ាហីមកលេងមកវងយល់ទេដើម្បីអីថាប៉ាហីដើម្បីរែងមនុស្សអាណាមើលយល់មកខាងព្រំយល់ទេដើម្បីរែងមនុស្សយល់ទេអញ្ចឹងតួខាងព្រំនេះប៉ាហីខាងព្រំនេះតួអាសង្ឃលេងតួធំណាអនុប្រធានរបស់ព្រំយល់ទេអញ្ចឹងវាសាងរួចហើយវាសាងគឺវាចាប់អភិនោះវាទៅលេងបច្រាស់នឹងព្រំនៅក្នុងឈានរបស់ព្រំនោះថ្ងៃនោះប៉ូលីសចូលចុះផងដោយសារឈាននោះហើយវាទៅប្រឡូកប្រឡាក់ក្នុងឈានរបស់ព្រំកម្មណាដែលឲ្យសាងត្រូវតែសោយផងនឹងដើម្បីឲ្យហែងមុននឹងទឹកលិចលោកទាំងបានមើលឃើញច្បាស់លាស់ឲ្យឃើញថាសាងផលណាទទួលបានផលនោះដើម្បីឲ្យហែងនោះបានទៅនិយាយប្រាប់កូនចៅហែងជំនាន់ក្រោយថាកូនសាងផលណាបានផលនោះអាហ្នឹងហើយតកាតែហែងធ្វើផលណាតកាវាទៅតែសោយផលនោះយល់អត់ចេតនាហែងធ្វើរបៀបម៉េចត្រូវតែសោយផលយ៉ាងនោះអញ្ចឹងរឿងរបស់ព្រំនឹងដូចជាប៉ាហីយល់ទេប៉ាហីជាសាច់រឿងរបស់ព្រំអញ្ចឹងគ្នារបស់ព្រំនឹងវាមានគ្នាវាមកលេងប៉ាហីវូចហើយយល់ទេគឺថាអញនឹងបើលោកកៃហើយមើលឃើញថាអញនឹងចូលមួយគណៈបកប្រជាជនទៅមកអញ្ចឹងប៉ិនតាមប៉ិតអញលេងប៉ាហីក្រុមអញតើយល់ទេតាំងពី LDP មកពីសំរងស៊ីមកពីអីមកអញលេងប៉ាហីខ្លួនអញតើលេងប៉ាហីទុកឲ្យប្រជាពលរដ្ឋខ្មែរមើលហ្នឹងណាយល់ទេដើម្បីរែងរហូតដល់ឥឡូវហ្នឹងយល់ទេអញមានតាកតងអីជាមួយគណៈបកប្រជាជនអញឃើញអត់មានតាកតងគ្នាមើលលោកកៃឃើញដូចតាកតងគ្នាប៉ុន្តែមើលធ្វើគួរមកគិតមើលតាំងពីដើមមកគ្មានតាកតងគ្នាទេយល់ទេគេធ្វើតាកេនោះខ្លាំងបំផុតដល់2018ខ្លាំងមែនទែនអូឡីមពីខ្លាំងណាវាសំតបានមកកៃពីកៃដើម្បីតាកតងមួយគណៈបកប្រជាជនបើបានមកកៃពីកៃទៅក្នុងសភាមួយគេយល់ទេអត់កម្មរៀបឲ្យតទេខ្លាំងណាស់ហើយគិតមើលយ៉ាងតិចណាក៏20កៃដែរគណៈបកប្រជាជនភ័យ
ដល់ទីបំផុតបើកមកក្រែងទៅទេគឺថាព្រំអိုင်းអត់មានពាក់ព័ន្ធជាមួយគណៈបព្វជិជនទេព្រំអိုင်းចុះមកហ្នឹងគឺថាដើម្បីលេងប៉ាហីទេដើម្បីបញ្យលប្រជាពលរដ្ឋទេយល់ទេអាហែងចេះមើលថាអ្នកមានប៉ុនហ្នឹងនឹងជាអ្នកមានប៉ុនឬអត់យល់ទេឥឡូវចុងក្រោយបំផុតហ្នឹងរឿងអាសង្ឃលេងហ្នឹងអាហ្នឹងរែងអាកតុយវងផ្កាឈូកជុំទី1ផ្កាឈូកជុំទី2អាហ្នឹងកតុយវងយល់ទេសភាពកម្លាំងវាវិវត្តចឹងទៅវាមានអាក្បាលវងមានអាកតុយវងនឹងអាកតុយវងហ្នឹងគឺស្អប់ធေါ်អីមិនយល់ក៏ដោយឲ្យតែហែងដឹងថាអាណាល្អខាងព្រំល្អខាងអាសង្ឃលេងល្អហេសកុំខ្វល់កុំគិតពីរឿងវាណាអានមិនគិតពីរឿងវាក៏ងាប់លិចទឹកយល់ទេអាលំអៀងទៅអាសង្ឃលេងក៏ងាប់យល់ទេអានឹងគេរែងចុងកតុយហើយវាក់ចុងកតុយហើយវាក់ដំងដៃសោធរណាស្អប់ធေါ်យល់សោសោតាបកុលឥឡូវវាក់ចុងកតុយរឿងអាសង្ឃលេងរឿងអាសង្ឃលេងប៉ុណ្ណឹងហើយមើលមយល់ទៀតអាណាល្អណាគាត់អាខ្វាក់ខួរលេចទឹកងាប់ហើយហែងយល់ទេអញ្ចឹងបានដឹងថារឿងយើងហ្នឹងរឿងខាងព្រំណាវាតន់ចប់ទេវាតល់តាំងថ្ងៃដែលគេចាប់អាសង្ឃលេងនោះមិនចប់ប្រហែល4 10 20ថ្ងៃទៀតហើយរបៀបអញចង់បានឈានហ្នឹងចិត្តបានហើយអង្កាលពីមុនណាអញវាមិនដឹងថាភាំងកាក់នោះមិនខ្មិចឥឡូវដឹងហើយសភាពជារបស់អញឲ្យមើលមើលវិចិត្រជាយល់ទេការនិយាយបងអញក៏លះលួនកាយវិការបងអញក៏លះលួនវិចិត្រដល់ថ្ងៃហើយយល់ទេបើគិតយល់ទៀតប៉ុណ្ណឹងហើយចេះជាងអញទៀតងាប់ស្លាប់តាដឹងនិយាយថាមិនចេះតោះប៉ុណ្ណឹងហើយស្អែកមកទៀត